វិលវិញមកណានឹងនួនបងសូមធ្នមបីការប្រឡងជ្រើសរើសបាយខជនបាយខនារីដែលមានសមត្ថភាពទាំងចម្រៀងនិងសម្ដែងដើម្បីក្លាយជាតារាចម្រៀងនិងសម្ដែងប្រចាំក្រុមហ៊ុនត្រីក្រហមរដូវកាលទី2បានមកដល់ហើយសូមជម្រាបសួរបងអូនប្រុសតើបងអូនប្រុសមកពីខាងខេត្តណាហើយថ្ងៃនេះបងអូនប្រុសអញ្ជើញមកនេះដាក់ពាក្យប្រឡងចម្រៀងឬក៏ធ្វើជាតារាសម្ដែងខ្ញុំបាទមកពីខាងខេត្តកំពង់ធំខាងប្រឡងចម្រៀងបងអូខេខាងប្រឡងចម្រៀងអញ្ចឹងបងអូនប្រុសមានឈ្មោះអ្វីដែរខ្ញុំបាទឈ្មោះយ៉ាងជីបងអញ្ចឹងថ្ងៃនេះមកដាក់ពាក្យប្រឡងចម្រៀងតើបងអូនប្រុសលើកយកនៅបទចម្រៀងអ្វីយកមកបកស្រាយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនរបស់យើងស្ដាប់កំសាន្តក៏ដូចជាជួយឲ្យបន្ទុកបាទបងបទដែលខ្ញុំលើកឡើងគឺបទតុកឱកាសឲ្យបងខ្លះបានទេដែលសំនៀងអុកញ៉ាខេមរៈសេរីមុនបងអូខេបាទបទហ្នឹងខ្ញុំចូលចិត្តដែរណាបាទខ្ញុំចូលចិត្តច្រៀងដែរហើយខាងនេះចូលចិត្តច្រៀងអត់ចូលចិត្តណាស់បាទអូខេអញ្ចឹងឥឡូវនេះសង្ឃឹមប្រហែលភាគរយលើបទហ្នឹងដែរហើយវឹកហាត់យូរនៅបទហ្នឹងនិយាយទៅបទហ្នឹងវឹកហាត់យូរដែរបងសង្ឃឹមប្រហែលជា 80% បងអាយ៉ាសង្ឃឹមច្រើនមែនទែនអូខេអញ្ចឹងសង្ឃឹមថាថ្ងៃនេះនឹងយកឈ្នះនៅថ្ងៃនេះណាបាទអញ្ចឹងឥឡូវសម្រួលដង្ហើមហើយចាប់ផ្ដើមច្រៀងដោយខ្លួនឯងតោះអូខេធ្វើម្ដេចទៅទើបស្រីពើបងភ្លេចរឿងចាស់ព្រោះពេលនេះផ្ទុយស្រឡះបងខុសពីមុនបងធ្លាប់តែរឹងរូសដាក់អូនតែពេលនេះបងបែកជ្រីទុនព្រោះគុំហុងធ្វើខុសពីមុនធ្ងន់ណាស់លើអូនអនុសាទឹកនេត្រាត្រូវធ្លាក់លើបងខំអងវពើនុលអងអូនលែងប្រនេះសូមសារភាពបងខុសពិតមែនតែនោះជាភាពយូរវ័យរុញច្រានបងធ្លាក់ក្នុងអវជ័យថ្ងៃនេះទើបយល់ទុកឱកាសបងខ្លះបានទេឲ្យបងបានកែប្រែជាថ្មីទោះជាត្រូវឲ្យបងខ្សិតខ្សៃអីលើក៏ព្រមបងសំត្រឹមពាក្យលើកលែងទុំព្រមសិនដងថប់ស្អប់ខ្ពើមបងតើធ្វើបានទេស្នេហ៍ស្នងបងសុំប៉ុណ្ណឹងកាលគ្រាមុនអូនឈឺចាប់ពេកស្រង់ទឹកភ្នែកស្ទើររៀងរាល់ថ្ងៃតែឆ្ងល់ណាស់ឆ្ងល់ចិត្តចង់រៃមិនប្រនេះអូនទើបតែដល់ពេលពៅអងចិត្តបងបែកកិច្ចអាណិតចិត្តស្ងួនវិលវិញមកណានួនបងសូមធ្នមបីទុកឱកាសបងខ្លះបានទេឲ្យបងបានកែប្រែជាថ្មីទោះជាត្រូវឲ្យបងខ្សិតខ្សាយអីលើក៏ព្រមបងសំត្រឹមពាក្យលើកលែងទុំព្រមសិនដងឈប់ស្អប់ខ្ពើមបងតើធ្វើបានទេស្នេហ៍ស្នងបងសុំប៉ុណ្ណឹងកាលគ្រាមុនអូនឈឺចាប់ពេកស្រង់ទឹកភ្នែកស្ទើររៀងរាល់ថ្ងៃតែឆ្ងល់ណាស់ឆ្ងល់ចិត្តចង់រៃមិនប្រនេះអូនទើបតែដល់ពេលពៅអងចិត្តបងបែកគិតអាណិតចិត្តស្ង
វិលវិញមកណានឹងនួនបងស៊ូមធ្នមបីទើបតែដល់ពេលពៅអស់ចិត្តបងបែកកិច្ចអាណិតចិត្តស្ងវិលវិញមកណានឹងនួនបងស៊ូមធ្នមបីអរគុណបងអូខេឃើញថាពិតជាច្បាស់លាស់របស់គាត់មែនណាហ្នឹងហើយទាំងការច្រៀងក៏ដូចជាកាយវិការធ្វើបានល្អអញ្ចឹងតើជាចុងក្រោយមានពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនរបស់យើងក៏ដូចជាគាត់នឹងជួយផ្ដល់នូវកម្លាំងចិត្តដើម្បីឲ្យយើងបានបន្តទៅវគ្គថ្មីទៀតតោះនៅថ្ងៃដែលសូមសូមគោរពដល់ពុកម៉ែបងប្អូនបើពេញចិត្តខ្ញុំបាទយ៉ាងជីក្នុងការប្រឡងថ្ងៃនេះសូមជួយចុច like និងជួយ share ដល់ខ្ញុំបាទផងដើម្បីឲ្យខ្ញុំបាទបានទៅវគ្គបន្តទៀតសូមអរគុណរំហ៊ុននិងមជ្ឈមណ្ឌលត្រីក្រហមអ្នកជំនាញព្យាបាលមុខកើតមុន